បាទសូមគោរពនិងជម្រាបសួរមិត្តភក្តិទាំងអស់គ្នាបាទឥឡូវនេះខ្ញុំបាទផាន់រងនិងវិលត្រឡប់មកជួបអ្នកទាំងអស់គ្នាវិញហើយថ្ងៃគឺប៉ុន្មានខែឬក៏យ៉ាងណានិយាយបានថាមួយឆ្នាំមួយឆ្នាំពេញមួយឆ្នាំហ្នឹងគឺខ្ញុំជាប់រវល់ភារកិច្ចធំថ្ងៃគឺជាប់រវល់ទី12ប្រឡងទី12ហើយថ្ងៃឥឡូវហ្នឹងបានប្រឡងចប់ហើយអញ្ចឹងគឺខ្ញុំអាចមានពេលវេលាធ្វើបទចម្រៀងធ្វើវីដេអូខ្លាយៗធ្វើវីដេអូក៏ផ្លែងបទចម្រៀងរីមិចបទចម្រៀងរ៉េបឲ្យអ្នកទាំងអស់គ្នាបានស្ដាប់ហើយខ្ញុំផាន់រងក៏សង្ឃឹមថាអ្នកទាំងអស់គ្នានឹងវិលត្រឡប់មកគាំទ្រខ្ញុំឲ្យដូចកាលពីមុនអញ្ចឹងព្រោះថាឥឡូវហ្នឹងចេញវីដេអូ2បទហើយ MV 1ហើយនឹងបទរ៉េប1អញ្ចឹងមើលទៅគឺដូចអត់ឃើញមានសន្ទុះឡើងដូចឡើងអ្នកទស្សនាដូចពីមុនសោះអញ្ចឹងដោយសារតែយើងខានប្រហោះយូរហើយខ្ញុំក៏មិនបន្ទោសទៅអ្នកទាំងអស់គ្នាទេគឺមកពីខ្ញុំគឺ YouTube យើងអត់បានប្រហោះវាគឺវាអត់ឡើងរ៉េងទេវាអត់ឡើងឲ្យអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងណាបាទហ្នឹងហើយខ្ញុំវិលត្រឡប់មកបំពេអារម្មណ៍អ្នកទាំងអស់គ្នាវិញហើយអញ្ចឹងបើសិនជាមានបងបងណាគាត់ឆ្ងល់ពីការកាត់រូបភាពពីការកាត់វីដេអូពីការធ្វើភ្លេងឬមួយក៏ចង់ដឹងពីខ្ញុំចង់ដឹងពីអ្វីទាំងអស់អ្នកទាំងអស់គ្នាអាច comment សួរខ្ញុំពីក្រោមបានហើយខ្ញុំនឹងឆ្លើយតបទៅអ្នកទាំងអស់គ្នាបាទហើយបើសិនជាមានចម្ងល់ឬមួយក៏បញ្ហាអី comment ខាងក្រោមទាំងអស់គ្នាចង់សួរខ្ញុំពីអីក៏បានដែរហើយមួយទៀតអ្វីដែលសំខាន់នោះគឺអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំធ្វើវីដេអូពីអីអ្នកទាំងអស់គ្នា comment ពីក្រោមខ្ញុំមានពេលខ្ញុំធ្វើឲ្យអ្នកទាំងអស់គ្នាបានអូខេដូចជាវីដេអូក្ប្លែងវីដេអូរ៉េបរ៉េបពីអីធ្វើអីអីចឹងណាបាទហើយហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងទេប៉ុន្តែផ្លេចមួយទៀតគឺមានប្រដើម្នាក់គាត់បានជួយឲ្យខ្ញុំហ្នឹងជួយប្រាប់អ្នកទាំងអស់គ្នាបើសិនអ្នកដែលបានទស្សនាហ្នឹងអីគាត់មាន channel គាត់មាន channel ចាប់ពី 1k subscriber ឡើងទៅហើយដែលវាមាន monetize ស្រាប់ដែលអាចយើងដែលយើងនិយាយថាវាអាចរកលុយបានស្រាប់អ្នកទាំងអស់គ្នាបើសិនជាមានចំណងចំណូលចិត្តចង់លក់ channel ហ្នឹងអ្នកទាំងអស់គ្នាអាច comment ពីក្រោមក៏បានហើយ comment ឲ្យដាក់ comment ឲ្យដាក់លេខទូរស័ព្ទក៏បានដាក់ Facebook ក៏បានអញ្ចឹងចាំខ្ញុំតាក់ទងទៅគាត់ហើយឲ្យ brother ហ្នឹងគាត់តែងហ្នឹងហើយឲ្យគាត់តែងឲ្យគាត់ញ៉ៃគ្នាអញ្ចឹងណាបាទហ្នឹងបើសិនជាមានចំណងចំណូលចិត្តចង់លក់ channel 1k 2k ហើយ channel ហ្នឹងរកលុយបានបាទហើយហ្នឹងហើយខ្ញុំគិតថាខ្ញុំអត់មានអីទេមានតែប៉ុណ្្នឹងឆ្ងល់អីចង់លក់ channelចង់ឲ្យខ្ញុំធ្វើវីដេអូពីអីអ្នកទាំងអស់គ្នាអាច comment ពីក្រោមបានអូខេហ្នឹងហើយតោះឥឡូវខ្ញុំគិតថាចប់ហើយមានតែប៉ុណ្្នឹងហើយ complete subscribe like share ផងបាទខ្ញុំផាន់រងក៏សូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ